ចាជំរាបសួរនិងសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតវៀតណាមចឹងសម្រាប់ថ្ងៃនេះចាខាង Facebook របស់បងប្អូនផ្ទាល់មានលេខតម្រុយល្អល្អតម្រុយច្បាស់ច្បាស់ដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនកូនសិស្សទាំងអស់គ្នាយកទៅលេងនិងសងសំណាងផងដែរចាហើយសម្រាប់លេខដែលបងប្អូនចែកលេងនេះលេខតូចបងប្អូនឲ្យ3គ្រាប់លេខធំ2គ្រាប់គុណហើយលេងម៉ោង4និងម៉ោង6:30នាទីលេងប៉ុស្តិ៍ A B C D អញ្ចឹងកូនសិស្សឬក៏ពុកម៉ែបងប្អូនដែលស្រឡាញ់ឬក៏ពេញចិត្តនៅគ្រាប់ណាខ្ទង់ណាពុកម៉ែបងប្អូនអាចកត់យកទៅសងសំណាងបានហើយពុកម៉ែបងប្អូនកុំភ្លេចជួយចុចមេដៃនិង share ហើយពិសេស comment 168ពុកម៉ែបងប្អូននឹងទទួលបានលៀបទទួលបានសំណាងពីខាង Facebook ឬក៏ខាង channel របស់ប្អូនយកទៅលេងជាប្រចាំថ្ងៃផងដែរអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បានលេខបុកចាច្បាស់ច្បាស់មួយគ្រាប់លេងពីប៉ុស្តិ៍ BC ចាក់ត្រង់ពុកម៉ែបងប្អូនអាច chat តាក់ទងមកតាមតាកំប៉ោងបានចាគ្រាន់តែពុកម៉ែបងប្អូនវាយតាកំប៉ោងដកឃ្លាឆ្នោតយួនពុកម៉ែបងប្អូននឹងឃើញចា account Facebook បងប្អូនបែបហ្នឹងមានដាក់លេខទូរស័ព្ទបងប្អូនមួយខ្សែ096 34 83 197ចាពុកម៉ែបងប្អូនអាចតាក់ទងមកខាងតាមលេខទូរស័ព្ទក៏បានឬក៏ខាង Facebook chat ផ្ទាល់មកក៏បានដែរអញ្ចឹងពុកម៉ែបងប្អូនក្នុងថ្ងៃទីនេះបងអូនធានាជូនពុកម៉ែបងប្អូន100%តែម្ដងសម្រាប់ពុកម៉ែបងប្អូនកូនសិស្សចាក់មិនដែលត្រូវសោះចាលេងគ្រូច្រើនហើយមិនដែលត្រូវសោះមិនដែលមានសំណាងចាយលុយឆ្នោតទេអញ្ចឹងពុកម៉ែបងប្អូនចង់បានលេខបុកល្អលេខបុកច្បាស់ពុកម៉ែបងប្អូនអាចតាក់ទងមកខាងតាកំប៉ោងឆ្នោតយួនសម្រាប់លេខទូរស័ព្ទបងប្អូនចាបញ្ជាក់ឲ្យបញ្ជាក់ទៀតលេខទូរស័ព្ទបងប្អូន096 3483 197ពុកម៉ែបងប្អូនអាចតាក់ទងមកតាមនឹងបានតាក់តងតាមលេខទូរស័ព្ទក៏ល្អតាក់តងតាម chat ក៏ល្អដែរអញ្ចឹងបើសិនជាតាក់ទងតាម chat ក៏ស្រួលមួយយ៉ាងដែរណាពុកម៉ែបងប្អូនក៏ដោយពុកម៉ែបងប្អូន chat មកអ្នកគ្រូសុំទិញលេខឬក៏ឲ្យមេដៃមកបងប្អូននឹងផ្ញើលេខឲ្យពុកម៉ែបងប្អូនយកទៅលេងលេខច្បាស់ច្បាស់លេខហេងហេងតែម្ដងណាចាបុកត្រឹមតែមួយគ្រាប់លេងមកពីប៉ុស្តិ៍ BC ចាក់ត្រង់មិនឲ្យត្រឡប់ចុះរត់ឡើងនាំតែអស់លុយច្រើនទេចាឲ្យចាក់ត្រង់យកត្រង់យកតែម្ដងកូនសិស្សដែលចង់បានលេខបុកមួយគ្រាប់អាច chat មកតាកំប៉ោងបានធានាក្នុងថ្ងៃនេះធានាឲ្យពុកម៉ែបងប្អូន100%បើលេខមិនច្បាស់លេខមិនល្អក៏មិនហ៊ានឲ្យពុកម៉ែបងប្អូនយកទៅចាក់យកទៅសងសំណាងដែរចាឲ្យបងប្អូនមានអីច្រើនទេក្នុងថ្ងៃនេះបងមានតែប៉ុណ្ណឹងអញ្ចឹងបងប្អូនអរគុណក៏ជម្រាបលាហេងហេងដល់គ្នាសម្រាប់ថ្ងៃនេះផងដែរ។